កាសៈខ្ញុំសូមវន្ទានៅព្រះឈ្នះមាទាំង5ព្រះអង្គសូមយាងព្រះបារមីម្ចាស់ថ្លៃមកគង់នៅនីតំឡងទីឋាននេះណាព្រះកកសន្ធោព្រះកនេកមណោព្រះបាសាពព្រះសមណៈគោដំបារម្ភពុទ្ធោព្រះមេតេយោសត្វថ្លៃព្រមទាំងព្រះធឿជ្រាជ្រោបាវប្រសើរពេក្រៃ 84,000 ព្រះធម្មខណ្ឌនីនៃរបស់ព្រះចិនស្រីទីតៃដល់អព្រមទាំងព្រះសង្ឃប្រសើរសិលត្រង់ជាបុត្រព្រះគុណព្រះតណ្ហាប្រសើរបំផុនខ្ញុំសូមលោកអត់កាយវាចាយចិនដោយតៃជាតិខ្ញុំលើកហាត់បង្គំត្រៃរតនាសូមកំចាត់បង្គត្រូវនារីទោសរោគាវិនិតោហងអ្នកមោតាសភិកវេតោអរហតោសម្មាសម្ពុទ្ធាសញ្ញមោតាសភិកវេតោអរហតោសម្មាសម្ពុទ្ធាសញ្ញមោតាសភិកវេតោសម្មាសម្ពុទ្ធាសាអិមេហិតិបាទុបាទិសាការេហិពុទ្ធំធម្មំសង្ឃទាំងអភិបោជយាមិមេត្តាបេតាទេនង្គុណវន្តានិញ្ចមៃហញ្ចតិខរតំអថាយៈហេតាយៈសុខាយៈរីកេរិយានមសក្ការថ្វាយបង្គំនៃខ្ញុំព្រះករុណាចូលមានដល់ព្រះដ៏មានព្រះភិយអង្គនោះព្រះអង្គជាព្រះអរហន្តដ៏ប្រសើរទ្រង់ត្រាស់ដឹងនៅវិយយធើទាំងពួងឡើយប្របីចំពោះព្រះអង្គអិនមានគ្រូអាចារ្យណាប្រដៅព្រះអង្គឡើយសំសិលហ្មងសំសិលហ្មងអ្នកយ៉ាងភិនទេវិសុងវិសុងរខណ្ឌរខាយៈទេសារណេនសាហបញ្ចសីលានិយចាមិទុតិយំពិអ្នកយ៉ាងភិនទេវិសុងវិសុងរខណ្ឌរខាយៈទេសារណេនសាហបញ្ចសីលានិយចាមិអនុគហង្កត្វាសៃឡង្ទេធម្មភន្តេអឺសូមកោតសរសើរមុននឹងឲ្យសិលអាត្មាសូមឃើញថានៅក្មេងតែចេះសូត្រធម៌ចេះសុំសិលអញ្ចឹងមានន័យថាការចេះដឹងហ្នឹងចេះក្នុងសាលារៀនឬចេះក្នុងវត្តចាចេះក្នុងវត្តចេះក្នុងវត្តចឹងបានវត្តពុទ្ធសាសនាយើងនេះជួយមនុស្សបានច្រើនណាជាពិសេសពាក់ព័ន្ធនឹងការអប់រំកូនកូនមកពីចំណោះជើងវត្តថ្មគោលថ្មគោលហ្នឹងដូចជានៅស្រុកស្វាយជែកហ្នឹងហើយហើយកូនខ្លះនៅខាងបិលីស្រុកភ្នំស្រុកណាតែខេត្តបន្ទាយមានជ័យដូចគ្នាមកសូម
អនុមោទនាបុណ្យដែរហើយឃើញថាសន្ទុះខាងកូនប្រុសហ្នឹងស្ទុះខ្លាំងចេះធ្វើអាច្រើនដែលឡាយកូនស្រីស្រីអត់តន់សូវចេះទេណាហ្នឹងហើយអញ្ចឹងសូមឲ្យកូនស្រីស្រីហ្នឹងប្រឹងរៀនដែរហើយព្រោះដើម្បីចេះដឹងទៅជួយខ្លួនឯងហើយក៏ជាការរួបរួមគ្នាយើងអត់លំបាកដូចសប្តាហ៍ថ្ងៃនេះអត់ចង់ហ៊ានទៅវត្តដោយសារករណីខ្លះអត់ចេះសូត្រធម៌ហើយបើទៅក៏មិនហ៊ានមកនៅអង្គុយមុខលោកអញ្ចឹងដែរអង្គុយក្រោយនោះទៅនៅជាមួយឆ្កែមួយអីឆ្កែនៅក្រោយតែនៅកម្មយីដើកម្មអីគឺនៅតែម្ដុំនឹងឯងនៅក្រានបាយនឹងអីអញ្ចឹងអាការចេះធម៌អាននេះធ្វើឲ្យយើងក្លាហានដោយអាចារ្យចំអាចារ្យឃើញនំកិលចូលចិត្តអីហ្នឹងគឺក្លាហានដោយសារអីដោយសារចេះហ្នឹងចេះអញ្ចឹងការចេះដឹងធម៌អាននេះកន្លងមកយើងចេះតែយល់ថាធម៌អាក្តីការសមាធិសិលក្តីគឺសម្រាប់តែមនុស្សចាស់តែការពិតធម៌អាសិលនេះអត់រើសវ័យទេដោយបាសិកាវិសាខាក៏ចូលមកវត្តស្ដាប់ធម៌ត្រាស់ដឹងមគ្គផលតាំងពីអាយុ7ឆ្នាំតែកូនអាយុប៉ុន្មានហើយ10ជាងណាហ្នឹងហើយមិន7ឆ្នាំណាហ្នឹងហើយអញ្ចឹងគឺថាឃើញមានឯកសណ្ឋានមានការស្លៀកពាក់បែបឈុតប្រពៃណីមកវត្តអារាមបែបនេះអាត្មាសบายចិត្តនឹកឃើញថាបង្ហាញខ្លួនជាខ្មែរបងកូនខ្លះច្រើនតែនាំរបៀបរបស់បរទេសមកបង្ហាញដូចធ្លាប់នៅថៃឬក៏បានទៅថៃបានទៅណាគេទេឃើញទៅតាមកញ្ចក់ទូរទស្សន៍ឃើញទៅតាម Facebook ហ្នឹងកាត់តាម Facebook ដែរកូនខ្លះសក់លង្ហមដូចការ៉េអញ្ចឹងអត់ទេកូនខ្លះសក់លង្ហមដូចបរាំងដូចឆ្កែបរាំងយ៉ាងការស្លៀកពាក់នឹងទៀតក៏សំខាន់ដែរហ្នឹងស្លៀកមកវត្តឲ្យពេញនេះដូចកូនគំរូល្អហ្នឹងស្លៀកសំពត់អីចិត្តទៅនៅល្អពីព្រោះវត្តអារាមជាកន្លែងសក្ការៈបូជាអញ្ចឹងយើងថ្វាយគំប្រសង់ទៅក៏សំរម្យថ្វាយគំព្រះក៏សំរម្យទៅព្រះវិហារក៏សំរម្យទៅសាលាឆាន់ក៏សំរម្យហើយចេះនឹកមកចូលរួមកម្មវិធីនៅទីនេះក្រៅពីរឿងប្រគេននិហានក្រៅពីដាក់បាតប្រសង់ក្រៅពីស្ដាប់លោកឲ្យវាថ្ងៃនេះលើសពីនឹងបំណងដល់ធំមួយទៀតនោះមានបំណងអីណាកាលណាមានបំណងចង់ធ្វើបុណ្យជាមួយមិត្តភក្តិទាំងអស់គ្នាអូចឹងហើយបានប្របែប្របួលគ្នាមកអញ្ចឹងអូនេះជាការរួបរួមគ្នាក្នុងពុទ្ធសាសនាបានចែក
ចែកក្រុមដែរមានរហូត14ក្រុមអ្នកធ្វើបន់ណាក្រុមទី1ធ្វើបន់ប្របួលគេធ្វើបន់អត់ហ៊ានមកតែឯងអញ្ចឹងព្រះពុទ្ធសម្ដែងថាអ្នកដែលធ្វើបន់ប្របែប្របួលគេធ្វើហ្នឹងជាតិក្រោយសបោញាតសបោត្រប់ហើយសបោញាតហ្នឹងហើយអាចារ្យណែនាំទាំងជាតិណានាសបោត្រប់ហើយសបោញាតទៀតហ្នឹងក្រុមទី1ហើយចាំមើលកូនកូនចង់បានក្រុមណាចាំយកខ្លួនឯងហ្នឹងដល់ក្រុមទី2មកធ្វើបន់អត់ចង់ប្របួលគេទេធុញមកតែឯងស្ងាត់ស្ងាត់ស្ងៀមស្ងៀមទៅធ្វើបន់ហើយក៏ទៅវិញបាត់ទៅប្រាប់មិត្តភក្តិក៏ប្រាប់ម៉ែឪក៏ប្រាប់បងប្អូនក៏ប្រាប់ដែរមកស្ងាត់ស្ងាត់ក្រុមនេះពុទ្ធសម្ដែងថាជាតិក្រោយកើតមកសបោតែត្រប់ទេតែអត់មានញាតិទេរហូតដល់មានគូហើយហ្នឹងកូនក៏អត់មានទៀតហើយសារអត់ដែរប្របួលគេធ្វើបន់ហ្នឹងអញ្ចឹងគ្មានណាចង់ទៅកើតទី1ទេអីអោយឃើញឃើញឃើញផលនៃការពីហេតុហ្នឹងវាខុសគ្នាអាក្រុមទី3ណែក្រុមទី3គឺប្របួលតាគេណែប្របួលតាគេខ្លួនឯងអត់ចាញ់ទេណែអត់ចាញ់ដូចថាមកមកដែរមកគេមកឯងប្របួលគេមកគ្រប់គ្នាតែអត់បានបាយក៏មិនបានយកមកប្រគេនលោកភេជ្ជៈក៏គ្មានលុយក៏បានចូលមកអីគេណាអ្នកប្របួលហ្នឹងនៅក្រុមទី3ហ្នឹងទៀតក្រោយកាត់មកសបោតញាតអត់មានទ្រព្យទេកាត់មកញាតច្រើនបាទតំណើផ្លូវមកពីបល័យមកពីថ្មគោលហ្នឹងអូគប់កលែងស្កលគេគប់កលែងតាំងពីកត្រងតាំងពីស្វាយសតាំងពីរហូតរ៉រ៉ែដល់ភះរហូតដល់ខ្ចាស់ឧទាហរណ៍ទៅណាចង់និយាយថាស្កលគេច្រើនមានញាតមានមិត្តច្រើនតែអត់ទ្របដូចសារអីដូចសារជាតិមុនប្របូលតែគេតែអត់បានចូលខ្លួនឯងហ្នឹងហើយក្រុមទី4ប្របួលគេក៏មិនប្របួលធ្វើខ្លួនឯងក៏អត់បានធ្វើដែរអញ្ចឹងផលដែលទទួលបានហ្នឹងអត់ទាំងត្រប់អត់ទាំងញាតយកហ្នឹងអត់យកអាណាចាយកទី1យកអាសបោត្រប់ផងអូញាតផងវាសប្បាយណាសបោត្រប់សបោញាតអញ្ចឹងគឺថាកូនកូនថ្ងៃនេះធ្វើបន់ល្អគឺបានប្របួលគេផងបានធ្វើខ្លួនឯងផងលើសពីនឹងលើសពីការមកធ្វើបន់ជាមួយមិត្តភ័ក្តិគឺដោយសារអីបានទាញកូនមកដល់នេះផ្លាយទៅមានអីខ្លះដែលតេទាញវត្តកកោកដែរនោះហើយមកមិនតិចទៅណាមិនតិចគីឡូម៉ែត្រទៅណាមកហើយស្អីខ្លះនៅវត្តហ្នឹងដែលតេទាញកូនឲ្យបានមកគ្រប់គ្នានេះអីវត្តនោះមានដើមអីក៏មិនធ្វើខ្លាយត្រូវមួយមើលបាទដោយសារអីដោយសារអំនេះ
ដោយដោយសារផលបុណ្យនេះបានធ្វើរួមគ្នាពីជាតិមុនមកទៅបានមកជួបគ្នាចេះអត់អត់និយាយជាតិមុនទេនិយាយជាតិនេះគណាបានមកធ្វើវត្តនេះអត់អីបានមកវត្តនេះដោយសារមាននិស្ស័យលោកអ៊ំលោកគ្រូទីលោកវត្តនេះវត្តខាងណាយើងឃើញយ៉ាងណាធ្វើរត់មកអាមកវត្តនេះបានអីខ្លះអាចផ្នែកទេទីសំខាន់គឺអាននេះថ្លៃត្រូវដែលសាមវត្តមានបរិស្ថានស្អាតហើយណែធ្វើដែរពេលគេចាក់នោះហ្នឹងហើយអញ្ចឹងអាចារ្យថ្លៃខុសហើយអញ្ចឹងគេខំរៀបរាប់តាមពីដែលសាមនិស័យដែលថាអីតែមូលហេតុចម្បងហ្នឹងដែលថាវត្តវត្តស្អាតហ្នឹងហើយវត្តស្អាតនេះខ្លៃទៅវត្តស្អាតបើកក្រិចមកសាដប់កត្រៃសាធ្នូកប់ខ្មោចអីមកណាហើយយឺមកទេតាមមើលគណាមូទេដល់ពេលគេវត្តរៀបឥឡូវកូនណាអាចរៀបរាប់បានពីចំណុចដែលកូនថាស្អាតហ្នឹងមករៀបរាប់មកមកឲ្យម៉ៃទៅនោះមករៀបរាប់ដែលចាប់អារម្មណ៍មកលើកមុនហ្នឹងចាប់អារម្មណ៍អីខ្លះចាប់អារម្មណ៍បាក់ឋានវត្តណាតែកាន់ហ្នឹងបាច់ណាកាន់ហ្នឹងសុំសំណួរថាថ្មីលោកអូអីខ្លះដែលតាកទាញទឹកចិត្តកូនមកកាន់ទីនេះហើយអ្វីដែលកូនគិតថាតាកទាញហ្នឹងវាមានអីខ្លះសម្រាប់នៅក្នុងវត្តរបស់យើងមានច្រើននៅក្នុងវត្តកាចាស់មានដូចជាពហិស្អាតបរិស្ថានស្អាតអត់ឃើញមានសារ៉ាំដេបដាស់ហើយនិយាយទៅស្អាតគ្រប់ទីកន្លែងហើយមានរបស់អ្វីដែរកន្លែងថតរូបផ្លេកផ្លេកស្អាតស្អាតជាច្រើនណែមានអីទៀតមានប្រសងអត់មានប្រសងមានប្រសងគុំនៅច្រើនអង្គ200អង្គចាលោកចឹងស្រួលបើបើរឿងធ្វើនឹងឯតាមករត់ហើយអ្នកម៉ាត់ម៉ាត់ហ្នឹងតែម៉ាត់អូសុំស្នើសាថ្មីសុំស្នើសាចាប់អារម្មណ៍អីខ្លះនៅនេះមានចាប់ដូចជាចាប់អារម្មណ៍ដូចជារូបព្រះធំធំហើយនឹងរូបចម្លាក់ផ្លេកផ្លេកហើយទីធ្លាស្អាតធំអនាម័យចាមើលទៅរៀងស្លាប់ថ្មេកអនាម័យតារួចទេខ្លាយមីក្រូអូអូអូខេកន្លែងទៀតទៀងមានព្រះសង្ឃច្រើនសាធារណៈអូសាធារណៈបរិស្ថានស្អាតមានកន្លែងថ្មីថ្មីទៀតទៀងភ្ញៀវទេសចរមកកាន់វត្តកាចាស់មានមុខផ្លោចូលមានតន្ត្រីធំស្អាតណាអូនអូនពីម៉ាត់ទៅពីម៉ាត់ទៅមានអីខ្លះអាចាអមកកូនបងគណាល្អកន្លែងតាក់ទៀងគឺបរិវេណធំហើយ
មានកលែងស្រង់ព្រះស្អាតស្អាតច្រើនមានកលែងស្រង់ព្រះស្រង់ព្រះហើយជាពិសេសមកសុំពោពីល្អចាចង់បានប្តីអ្ហាសុំពោនេះចង់បានប្តីមែនទេអាយទៅណាចង់មកមកអើហ្នឹងហើយលើសុំសិលណាហ្នឹងហើយអឺសុំថាតាមថ្មទាំងអស់គ្នាពុទ្ធាងសរណង្កេចហាមិធម្មង សរណង្កេចហាមិសរណង្កេចហាមិសង្ឃហង្សរណង្កេចហាមិសង្ឃង្សរណង្កេហណង្បរិបុណង្ភវន្តិបាណាតិបាតាវេរមណីសក្កហាបតិង សមាទិយាមិបាណាតិបាតាវេរមណីសក្កហាបតិង សមាទិយាអតិនីទាននីវេរមណីសក្កហាបតិង សមាទិយាមិអតិនីទាននីវេរមណីសក្កហាបតិង សមាទិយាមិកាមេសុមេឆាចារាវេរមណីសក្កហាបតិង សមាទិយាមិកាមេសុមេឆាចារាវេរមណីសិក្ខាបទំសម្មាទិយាមិមោសាវាទាវេរមណីសិក្ខាបទំសម្មាទិយាមិមោសាវាទាវេរមណីសិក្ខាបទំសម្មាទិយាមិសរាមេរយមជ្ជបមាតដ្ឋានាវេរមណីសិក្ខាបទំសម្មាទិយាមិសុរាមេរយមជ្ឈបមាទដ្ឋានាវេរមណីសិក្ខាបទំសម្មាទិយាមិបញ្ចសិក្ខាបទានិសាធុកង្កត្វាបមាទេនិច្ចកលង្សមារកេតពេញអាមិហន្តិសិលេនសកតង្យន្តេសិលេនភោគសម្បត្តិនិពុតัง យន្តេ តាស្មាសីលัง វិសោធយេ សាធុសាធុសា ពុទ្ធេយោ កាលេតោ តោ សោ ពុន ថោ កម្មតោ តាង នមង ធម្មេយោ កាលេតោ តោ សោ ធម្មោកម្មតោតាង នមង សង្ឃេយោ កាលេតោ តោ សោ សង្ឃោកម្មតោតាំងនមង កេន កេនមកចាវិញអនាគតកាលចាមកតាំងវិរៀងតាំងវិការនិយាយស្ដីតាំងវិការសូត្រធម៌អីអរិយបទហ្នឹងអាចារ្យមកណាទៅរៀនឲ្យបានច្រើនសិនណាចាំធ្វើអាចារ្យណាដូចកេងផាត់អាចារ្យទៅណាមើលហើយពីណាអត់ចង់បានប្តីអាចារ្យទេកិច្ចឲ្យហើយអើហ្នឹងហើយអីតែបណាប៉ុណ្ណឹងតែឲ្យស្ដាប់លោកសូនណាកូនដើម្បីបានធ្វើបន់កុសលដល់បុព្វការីជនមានលោកពុកអ្នកម្ដាយជីដូនជីតាទាំងអស់ចាំសូមកូនកូនបានស្ដាប់ប្រសងសូត្រធម៌ណាអើចាំដល់វគ្គទេវាយ៉ាងកេងអីទៅណាមានទឹកហ៎មានណាមានហើយអោមានហ្នឹងហើយមកនេះគឺមានសពគ្រប់នឹងឯង
ខាងពីមានព្រះថ្លែងគង់មានព្រះបើរៀបរាប់កូនអញពិបាកអីរៀបថានៅនេះមានប្រសងច្រើនអង្គវត្តនេះជាទេសចរសាសនាតេទៀងភ្ញៀវជាតិអន្តរជាតិហើយមានចាត់ដីតំណាងប្រទេសឥណ្ឌាភូមាលង្កាហើយមានសួនច្បារមានកន្លែងទូងស្គរកុសរគាំងផ្សាយមេត្តាជូនបនទេវតាមានកន្លែងស្នាក់នៅរបស់ភ្ញៀវមកធ្វើបនហើយមានសួនច្បារហើយនឹងមានទីធ្លាធំមានស្រះមួយចលិនហើយបរិយាកាសបឋានចូលមកនឹងហាក់ដូចជាតូងបេះដូងដួងចិត្តខ្ញុំมันអាចអត់មកបានទេនេះចាចាំបានអានជាធ្វើឲ្យកណាហ្នឹងមកទីនេះហើយមកហ្នឹងក៏មិនហ៊ានមកតឯងទេចង់បានបនរួមគ្នាហ្នឹងហើយរួមតែបនបានហើយព្រោះពេលងាប់ទៅទៅតឯងទៅអត់មែនទេមានណាទៅជាមួយទេណាមែនទេអើទៅតឯងហ្នឹងតែធ្វើម៉េចឲ្យដូចអ្នកខ្លះប្តីងាប់និយាយពីយំប្តីងាប់បានពេលថ្ងៃផងបានប្តីទៀតបានស្ដាយរហូតមានករណីគេនិយាយថាយំខាងពេលទៅយកដៃខ្មោចប្តីមកតោងកកឯងអើយឯងទៅមិនក៏មិនយកអូនទៅផងយំតាពេលមកសទុះទៅអាដៃហ្នឹងវាមិនរឹងខ្មោចហ៎យំចុះយំឡើងទៅក៏ងើបមកជាប់កកដៃប្តីឡើងរឹងហើយចាប់ក៏ឡើងភ័យបងខ្លាចប្តីទៅមែនទេក៏ស្រែកទៅតែឯងទៅអញទៅចង់ទៅទេអាហ្នឹងចឹងបានថាយំចេះតែយំហ្នឹងបានថាអ្នកអាណិតប្តីអ្នកសណោះអាឡោះអាឡាអាឡោះអាឡៃនឹកដានុសាវរីប្តីអីអាហ្នឹងវាមានចឹងមែនប៉ុន្តែខ្លះមិនមែនថាត្រូវតែស្លាប់ទៅជាមួយប្តីទេអញ្ចឹងជារួមមកគឺថាយើងរួមបន់អញ្ចឹងទៅហើយរឿងសង្ខារធោថ្ងៃណាថ្ងៃហ្នឹងហើយយើងអស់ជីវិតទៅក៏មិនបានទៅជាមួយពីណាទេគឺទៅតែឯងមកតែឯងអញ្ចឹងអ្វីដែលទៅជាមួយគឺមានតែបន់ទេយើងសូមឲ្យកូនកូនទាំងអស់មានសិលធម៌ជីវិតរស់នៅមានវប្បធម៌បណ្ដោះជាតិនិយមមនសិការស្រឡាញ់ជាតិស្រឡាញ់សាសនាស្រឡាញ់ព្រះមហាក្សត្រហើយជាពិសេសគឺស្រឡាញ់ខ្លួនឯងកុំបោះបង់ខ្លួនឯងចោលជាមួយអបាយភូមិអះអបាយមុខអបាយមុខមានប៉ុន្មានកូនមាន4ស្រីឬក៏ប្រុសតែយើងស្រីយើងថាប្រុសទៅបើប្រុសថាស្រីទៅណាស្រីប្រុសស្រាហើយលបែងហើយបាប្រមិត្តហើយសប្ដថ្ងៃមួយទៀតគ្រឿងញៀនធ្វើម៉េចជះឲ្យផុតពីគ្រឿងញៀនកុំចង់ភ្លក់រសជាតិគ្រឿងញៀនហ្នឹងអត់មានប្រយោជន៍ទេវាខាតពេលខាតលុយហើយបាត់បង់កិត្តិយសបាត់បង់កេរ្តិ៍ឈ្មោះជាពិសេសអណិតដល់ពុកម្ដាយយើងដែលខំកាប់កាស់រស់ដីហើយតំបន់កូនកូនសិនតែចំការស្រែចឹងតម្រំបានដីមហិតាបានដីធ្វើផ្ទះធ្វើសបាយហ្នឹងពុកម្ដាយលះបង់ច្រើនណាស់សម្រាប់ជីវិតយើង
ចឹងយើងថែរក្សាវងតកូលផងហើយបដោះគុណធម៌បដោះសេចក្តីល្អក្នុងជីវិតក្នុងទៅនឹងឲ្យដូចកណាត់សស្អាតចឹងហើយបើយើងអត់ចលក់ឲ្យមានពួរល្អទេគឺជីវិតយើងមិនល្អប្រសើរទេចឹងសូមឲ្យបានសម្រេចបុណ្យកុសលទាំងអស់គ្នាហើយសាធុ3ដងឲ្យខ្លាំងៗទាំងអស់គ្នាសូមអនុមោទនីសាធុសាធុសាធុអនិច្ចាវេតសង្ខារាឧបាទេវយធម្មិណោអំបញ្ចត្វានិរញ្ឆន្តតេសង្វោបស្សមោសខោអចិរាងវេតយ៉ាងកាយោបថវឹងអតិសេសទ្ធិងឆោតអូអបេតវិញ្ញាណោនិរដ្ឋាងវកលង្ករាងអគិសទាតាមេធាវីអង្គធម្មសមាហិតោបុគ្គលមានប្រាជ្ញាដែលមានចិត្តតម្កល់ទៅក្នុងធម៌ដ៏ប្រសើរហើយជាអ្នកឲ្យនៅទានដល់បុគ្គលដ៏ប្រសើរទេវិភូតោមនុស្សសាវីអកបតោប្រមោទេតេតែនឹងបានទៅហើយជាទេវតាឬមនុស្សក៏រមែងបានដល់នៅភាវៈជាអ្នកប្រសើរហើយសប្បាយទៀនខ្ញុំធ្វើហើយព្រះគុណអើយសង្សាចាអូទឹងផងនេះណាជួយមេត្តាបិតាខ្ញុំជីខ្លួននិងជីតាគ្រូអាចារ្យទាំងតូចធំញាតមានគ្រប់មេគុំមកជួបជុំទទួលផលដែលកូនចៅបានធ្វើអំពើជាកុសលសូមទៀនឲ្យបានដល់ព្រមមិនដល់ឆាយយ៉ាងណាកុសលទាំងអស់នឹងសូមទីពឹងលើទេវតាមានចិត្តមេត្តាលំផលាទាំងអស់នេះទៅជូនឲ្យខ្ញុំផងដោយបំណងកុំបីទ្វេងថាកូនចៅនៅឯណេះមានប្រះហេបញ្ជូនមកសូមមានចិត្តរីករាយសប្បាយទទួលយកកូនចៅបានលៃលោកបញ្ជូនមកគ្រប់គ្រងគ្នាដើម្បីសុយផលទៀនសូមឲ្យបានសូមជាកូនចៅទាំងអស់គ្នាបានបូជាជូនតវៈអេតេណោញាតេណាំងហនតោសុកេតាហនតោញាតេណោផលទៀនអ្នកទាំងឡាយតូកើតមានវិបត្តិយ៉ាងណាក្តីសូមអោយរួយរំដាស់ចតុទោចំរៃបានទៀងរាល់ថ្ងៃសំដោយក្តីអត់ទឺហោសាធុសាធុសាធុ